បាទបងប្អូនបាទថ្ងៃនេះគឺមកស្រាយចម្ងល់បងប្អូនមានបងប្អូនស៊ូខ្ញុំច្រើនខ្លាំងមែនទែនបងប្អូនណាស៊ូថាពងកណ្ដូបគីភ្ញើសយ៉ាងម៉េចអីយ៉ាងម៉េចណាបងប្អូនណាថ្ងៃនេះគឺខ្ញុំមកស្រាយចម្ងល់បងប្អូនពីរបៀបភ្ញើសពងកណ្ដូបបងប្អូនណាភ្ញើសពងកណ្ដូបអត់មានពិបាកទេបងប្អូនណាគឺយើងយកដីខ្សាច់ដែលយើងដាក់ឲ្យកណ្ដូបពងនេះមកបងប្អូនណាគឺយើងយកវាមករែងបងប្អូនណាគឺយើងយកវាមករែងឲ្យបានស្អាតយើងយករែងដីខ្សាច់ឲ្យបានស្អាតដូចក្នុងវីដេអូនេះមកបងប្អូនណាគឺយើងយកទៅលាងបងប្អូនណាលាងឲ្យវាជ្រុះដីខ្សាច់ឲ្យអស់ណាបងប្អូនបងប្អូនណាគឺយើងលាងឲ្យបានជ្រុះដីខ្សាច់បានស្អាតរួចយើងដាក់ត្រាំពងកណ្ដូបយើងឲ្យបានត្រឹម10នាទីបងប្អូនណាដាក់ត្រាំពងកណ្ដូបយើងឲ្យបានត្រឹម10នាទីមកបន្ទាប់យើងដាក់ត្រាំពងកណ្ដូបយើងឲ្យបានស្អាតហើយយើងយកសកៃដូងបងប្អូនណាសកៃដូងយើងស្ងួតដើម្បីយើងយកមកដាក់ត្រាំទឹកដាក់ត្រាំទឹកច្បាច់ច្បល់វាឲ្យសព្វណាបងប្អូនណាសកៃដូងស្ងួតយើងសកៃដូងម៉ត់បងប្អូនណាសកៃដូងម៉ត់យើងយកមកដាក់ត្រាំទឹកឲ្យវាបានជោគស្អាតមកបានយើងយកមករៀបចំដាក់ភ្ញើសបងប្អូនណាបន្ទាប់តែពីយើងដាក់ត្រាំពងកណ្ដូបយើងទុកសិនបងប្អូនណាគឺយើងមកយកអាសកៃដូងសកៃដូងស្ងួតយើងសកៃដូងម៉ត់នេះយើងយកមកដាក់អឺត្រាំទឹកឲ្យវាសើមបងប្អូនណាដើម្បីយើងរៀបចំដាក់ភ្ញើសដាក់ត្រាំទឹកច្បាច់ច្បល់ដូចក្នុងវីដេអូនេះមកបងប្អូនណាដើម្បីយើងយកទៅដាក់ពងកណ្ដូបយើងដាក់ភ្ញើសក្នុងកធុនមួយទៀតបងប្អូនណាដូចក្នុងវីដេអូនេះបងប្អូនមើលទៅយើងយកទៅភ្ញើសខ្លួនឯងក៏បានដែរបងប្អូនណាបើសិនណាបានយកកំងពងកណ្ដូបពីណាពីណីមកក៏យើងអាចដាក់រៀបចំដាក់ភ្ញើសខ្លួនឯងបានអត់បាក់ទេយើងធ្វើតែមុងធ្វើតែអីមកយើងរៀបចំដាក់ភ្ញើសខ្លួនឯងបានអត់គឺភ្ញើសបានគឺ100%បងប្អូនណាអត់បាត់ទេអានេះគឺញើសបានស្អាតពីរបៀបនេះគឺយើងធ្វើញើសបានស្អាតញើសបានស្រស់គ្នាញើសមកគឺវាស្រស់គ្នាស្អាតបណ្ដោយបងប្អូនណាអត់មានសូវមានមុនក្រោយយូរទេគឺវាញើសមកគឺញើសស្រស់បានស្អាតខ្ញុំដាក់ភ្ញើសដូចខ្ញុំធ្លាប់បង្ហោះវីដេអូមុនហើយប៉ុន្តែខ្ញុំអត់ដែលបានបង្ហោះអាកលែងដែលរៀបចំដាក់ភ្ញើសនេះគឺមានបងប្អូនស៊ូច្រើនខ្លាំងមែនទែនទើបខ្ញុំមករៀបចំធ្វើវីដេអូនេះឡើងមកបងប្អូនណាបន្ទាប់ពីយើងយកកធុនយើងមកបរិមាណស្មើមកសំរុំដែលពងកណ្ដូបយើងដាក់ភ្ញើសហើយបងប្អូនណាកធុននេះគឺកធុនតូចទេបងប្អូនគឺពងយើងរឹងតិចដែរបងប្អូនណាប្រហែលជាមួយខាំបងប្អូនណាប្រហែលជាមួយខាំប៉ុន្តែខ្ញុំមិនបានថ្លឹងទេបងប្អូនណាយើងគ្រាន់តែប្រហែលទេខ្ញុំមិនបានថ្លឹងទេស្រេចតែយើងទេបងប្អូនណាយើងដាក់ពងប៉ុណ្ណាក៏បានដែរបើអាស្រ័យនឹងយកយើងយកចានកធុនឬក៏ចានអីមួយយើងយកមកដាក់ក៏ស្មានមើលពងកណ្ដូបយើងប៉ុណ្ណាយើងដាក់ភ្ញើសទៅវាអាចរៀបចំកុំឲ្យវាក្រាស់ពេកកុំឲ្យអីបងប្អូនណាតែក្រាស់ពេកគឺវាយ៉ាប់ដែរវាអាចជាលលួយជាអីពងកណ្ដូបរបស់យើងបងប្អូនណាបន្ទាប់ពីយើងដាក់បង្ហាប់សកៃដូងសកៃដូងនេះយើងបង្ហាប់ប្រហែលជាមួយហ៊ុនបងប្អូនណាយើងដាក់បង្ហាប់បាត់កធុនយើងប្រហែលជាមួយហ៊ុនមកបងប្អូនណាយើងបង្ហាប់បានស្អាតហើយយើងទៅយកពងកណ្ដូបរបស់យើងយកមកដាក់បរិយាយបងប្អូនណាយើងដាក់បរិយាយនឹងសកៃដូងយើងនេះមកដាក់បរិយាយហើយដាក់បរិយាយវារាយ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 អូវាបានស្អាតកុំឲ្យវានៅកោកោកោគ្នាបងប្អូនណាបើនៅកោកោគ្នាក៏វាមិនញើសបានល្អដែរបងប្អូនណាយើងដាក់បរិយាយបរិយាយបរិយាយវាឲ្យបានស្អាតមករៀបចំវាមកកុំឲ្យនៅកោកោសង្គូនសង្គូនគ្នាវាញើសអត់ល្អទេតែយើងដាក់បរិយាយបរិយាយចេះមកបានវាញើសបានស្អាតបន្ទាប់តែពីយើងរៀបចំបងប្អូនណារៀបចំបរិយាយបរិយាយវាបានស្អាតហើយបងប្អូនណាយើងយកអាសកៃដូងសើមយើងពូត មកចេញទឹកមកប្រហែលខ្ញុំនេះមកបងប្អូនណាគឺយើងរៀបចំទៅលើពងកណ្ដូបរបស់យើងបងប្អូនណាយើងរៀបចំវារៀបវាកុំអោយស្កៃដូងនេះវានៅដុំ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 បងប្អូនណាបើដុំដុំវាអាចញើសហើយវាចេញអត់រួចបងប្អូនណាវាញើសហើយប៉ុន្តែវាចេញពីក្នុងសកៃដូងដែលយើងរៀបនេះមកគឺវាចេញអត់រួចហើយយើងត្រូវការបរាយវាបរាយសកៃដូងបេះវាឲ្យរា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 យមកទើបវាញើសមកវាចេញរួចបន្ទាប់ពីយើងបរាយបងប្អូនណាយើងបរាយបានស្អាតហើយយើងបង្ហាប់វាតិចតិចថើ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 មកបងប្អូនណាកុំអោយវាហាប់ពេកយើងបង្ហាប់វាថើថើមកស្រាលស្រាលដៃមុំមុំប្រហែលខ្ញុំនេះមកបងប្អូនណាអូអូប្រហែលខ្ញុំនេះមកគឺយើងយកជាការបានហើយបងប្អូនណាបន្ទាប់ថាពីយើងរៀបចំបានប៉ុណ្ណេះហើយបានមួយដំណាក់កាលហើយបងប្អូនណាហើយយើងយកទៅដាក់ក្នុងការុងបងប្អូនណាប៉ុណ្ណេះគឺយើងយកទៅដាក់កលែងដែលយើងត្រង់កណ្ដូបរបស់យើងគឺទុកចោលគឺវាញើសហើយបងប្អូនណាអត់បាក់អីស៊ីមញឹមសាំញ៉ាំទេយើងយកទៅដាក់ក្នុងត្រង់កណ្ដូបរបស់យើងដែលយើងធ្វើជាត្រង់ស្រាច់មកយើងដេកជាមុងមកយើងដាក់ក្នុងត្រង់គឺចាំតែថ្ងៃញើសក្នុងរយៈពេល8ទៅ10ថ្ងៃគឺវាញើសអស់ហើយបងប្អូនណា10ថ្ងៃបើសិនណាវាភ្លៀងលលឹមមេឃត្រជាក់ខ្លាំងគឺវា12ថ្ងៃបានវាញើសអស់បងប្អូនណាវាអាច12ថ្ងៃញើសអស់ដូច្នេះក៏សូមអរគុណបងប្អូនសូមជម្រាបលាជួបគ្នាវីដេអូក្រោយបងប្អូន។